អូយជុកពោះសង្ស័យថាស៊ីស្វាយផឹកមិញមក ពូឯងពូអញធ្វើអីណង អូយខ្ញុំអឺអឺហ្នឹងណា ចឹងបានស្អួយពូឯងហូបមិនគេស្អួយម៉េច ខ្ញុំស៊ីស្វាយងាកមិញហ្នឹងណាអើយខ្មោចហើយមកយូរនៅ អូខ្ញុំមកអង្គុយនឹងជួយតាហើយពូឯងមកជួយអាចយកក្បាលមីក្រូមកទៀត អើយខ្ញុំមិនយកក្បាលមីក្រូមកឯណាច្រឡំហើយ មើលដូចខ្ញុំអត់ស្គាល់ពូខ្ញុំជ្រៀងឡើងរាប់សិបដងហើយខ្ញុំអត់ស្គាល់មិនពូ អូយមកសោះសាអប់ ចឹង ពោះ ទេពូ ព្រោះយើងអត់តន់ទៅចាំមែរកគ្រូចាប់ខ្មោចហ្នឹងមក អាបើទៅរកគ្រូខ្មោចរយណាមានតែគ្រូពកនៅឯបង អើឯងទៅរកមើលរកគាត់នេះផ្ទះ គេឲ្យខ្ញុំទៅតមានតែនឹបគេអត់មានលុយផងណា អើណែឯងយកលុយ100000ទៅទៅធ្វើជួយតាមផ្លូវ100000 រាប់លុយឯងហ្នឹងហើយលុយប៉ុណ្្នឹងចាយមិនឯង 100000ឯងតម្រើសបានណា ហើយហើយ ងាប់ហើយម៉ែដល់ទៅហាមលឺលឺដល់ហើយម៉ែមានរឿងអីមុខស្អុយប៉ែហ្នឹង អញមានរឿងស្អីទេតែអញសេត សេតអីគេម៉ែ ហើយធ្វើពើក៏ហើយធ្វើផ្លេច ផ្លេចរឿងអីម៉ែខ្ញុំដូចអត់ចាំសោះ អញចង់ស៊ីអីដឹងខ្លួនឯងហើយបើចាំអញពេលច្រើនដងឯង អូម៉ែខ្ញុំសង្ស័យរឿងអាលឹកហ្នឹងហ្មង អើរឿងហ្នឹងឯងមានអីទៀត ខ្ញុំប្រាប់គាត់យល់ដែរតែគាត់ថាចាំស្អែកគាត់ថារងាចហ្នឹងគាត់ទៅជាការអាលឹកគាត់បេះអាលឹកឲ្យយើងតផឹកបានគាត់យកមកឲ្យ ងាប់ដល់ព្រឹកហ្នឹងអញដិតពោះងាប់បាត់ហើយ ហឹមម៉ែតែមកយប់សោះទ្រាំសិនទៅតែព្រឹកគាត់យកមកឲ្យហើយអាកពៅកូនឯងរករៀបបាយរៀបទឹកឲ្យយាយកូនឯងភាសាមុនណាលោកគាត់ឃ្លាន ចាំម៉ែ អូយបើចាំទៀតពួកអីអញណាអញឃ្លានណាអញចង់ស៊ីអាលឹកត្រីងៀត និយាយខសាច់ជ្រូកឲ្យភាសាខ្លួនទៅ ចៃវាទលួន ហើយចាំភាសាបាយហើយចាំយាយភាសាក្រូតហ្នឹងទៅ អើបើគេស៊ីគួរជំនួសអាលឹកបានអញស៊ីហើយចាំបាត់អីអញទៅតែអាលឹកទៅអីកូនណានេះឲ្យយល់អីមែន និយាយចឹងពូកាវាយចិត្តដល់នៅ អូចដល់តាដើរតែ5គីឡូដីទៀតអីដល់ហើយ ងាប់ពូដើរចង់មួយថ្ងៃអត់តន់ដល់ទៀត ថ្ងៃនេះធំតិចតាតិចទៀតដល់ហើយ នេះពូវាក្តៅដល់ហើយអង្គុយសិនណា អាមកនោះមកលុបអង្គុយសិនមកអូយមែនណាមេអត់ភ្លៀងដូចក្តៅដល់ហើយ ពូខ្ញុំឆ្ងល់ហើយចការហ្នឹងចាំបាត់ទៅចាំទៅអីបើខ្លាចគេលួចមែន ហើយមានណាលួចតែក៏យើងទៅមើលទៅខ្លាចគូវិស៊ីអានិយាយចឹងពូឆ្ងល់ក្មួយឯងអាយ៉ាងគូតាំងពីមកបដើលេងជាមួយអាហេងមកធ្វើខ្លួនដូចទ្រង់សភាពមែន ហឹមពូធម្មតាមនុស្សចង់បានប្រពន្ធចង់ហើយ អេក៏ពូឆ្ងល់ក៏ឥឡូវក្រមងចកាសោះហើយសើតនុយទៀតហ่ะអានិយាយចឹងក្មួយឯងស្រឡាញ់កូនពីណាគេហើយទៅមកបានមិនតាន់បានមួយថ្ងៃផងឯងមានស្នេហាបាត់ហើយ មានណាគេទេពូមានតាម្នាក់មកតែលោកវាយពេលផឹក អីគេអូឯងស្រឡាញ់កពៅអូអញអើយឯងស្រឡាញ់ណាមស្រឡាញ់ទៅស្រឡាញ់កពៅកពៅហ្នឹងក៏ពូរើសប្តីទៅហើយហើយឯងស្រឡាញ់វាញ៉ាយវាបានដែរ កុំឲ្យមើលងាយខ្ញុំពូមនុស្សគេឲ្យមើលងាយតែបកក្រៅឯង អើពូគ្រាន់តែប្រាប់ពួកអីកពៅហ្នឹងគឺមានអ្នកស្រឡាញ់ឡើង4 10នាក់តែនាងមិនយកតែបើឯងស្រឡាញ់នាងក៏មិនប្រកាសថាយាយនាងលើកឲ្យឯងដែរយាយនឹងបុរាណចង់ងាប់អើយហើយណាមួយគ្រាន់តែឃើញមុខឯងហ្នឹងឌឺឌឺអញ្ចឹងដេញកាប់ឯងរត់ចោលស្រុកបាត់ហើយ ដល់ថ្នាក់នេះទៅពូជំនួសទុកឲ្យយ៉ាងគូម្ដងមើល អើអញចាំតែមើលទេទៅ តាមចិត្តខឹងចង់តែស៊ូវងទៅហើយឆាំតាមចិត្តក្តៅក្រញញអីលើឲ្យស្គាល់ដៃព្រមឃើញគេមិនស្ដីតំណឹងមិនទេបីភ្លេចបរិយថាជាខ្មោចពេញសិតណៅខាងជាងក្រាអូខេយូភ្លេចភ្លេចអើហើយពេលមើលទាំងអស់គ្នាឃើញខ្មោចសក់ក្រហមចឹងកុំឆ្ងល់មកពីខ្មោចទុំទៅអប់ពន់ណាមួយជាជួបផងមិនចំណាញ់ខ្មោចមែនឃើញខ្មោចស្អាតហ៎ ឆ្ងល់ពួកឯងដែរនៅតែស្រែកចំការសោះនោះស្រួល អើយមិនស្រួលដល់អាក្មួយឯងគិតទេតែគ្រាន់ថ្ងៃពូហត់ដែរអើយតែគ្រាន់អន់ចិត្តជាមួយមីងឯងតិចមីងឯងរាល់ថ្ងៃចិត្តមិនបានជាមួយពូទេអើយបើគេស្រឡាញ់យើងមែនយើងសុំអីគេទិញឲ្យយើងហើយគ្រាន់តែថ្ងៃមុនពូសុំលក់គោពីរទៅតរឹងប្រពន្ធតែអត់ឲ្យអើយមីងឯងនេះចិត្តអាក្រក់អើយចិត្តអាក្រក់ ងាប់ហើយពូមើលពូណាចិត្តអត់ដល់ថ្នាក់ហ្នឹងទេព្រោះជិះតែនិយាយហ្មង ហឹមអាក្មួយអាក្មួយពូចេះតែនិយាយឲ្យសុបាយចិត្តទៅណាមួយនិយាយមិនខាត់ស្អីផងតែបើយើងបានប្រពន្ធពីរវាមួយយ៉ាងដែរហើយគិតមើល បើសិនជាប្រពន្ធមួយធ្វើការប្រាក់ខែ300ប្រពន្ធពីរប្រាក់ខែ600ហើយចុះបូកចូលគ្នាមិនបានច្រើនតែបើប្រពន្ធធ្វើការនឹងពីរយើងនៅផ្ទះមើលកូនមើលគូមើលក្បីមិនរស់ស្រួលអើយវាសំណាងដែរហ្នឹងឯងឃើញអត់ អានេះតាមខ្ញុំគាត់ទេណាពូពវ៉ៃបានប្រពន្ធពីររូមិនបានយូរទេ អាមកចឹងគួយ វ៉ៃគិតមើលបើមិញកាចម្លឹងម្លឹងកុំថាឡាយវ៉ៃលក់គោទៅរងប្រពន្ធមកតែដឹងវ៉ៃស្រឡាញ់ណាគេហ្នឹងមិនវ៉ៃវ៉ៃបាក់កបាត់ហើយ អើយគូចិត្តតែនិយាយលេងតែឈ្មោះឲ្យគូទ្រូរកណាបានទៀតប្រហែលមីងឯង អូពូខ្ញុំដូចមានអារម្មណ៍ឈឺពូមិនទេដូចឈឺជក់អាច អេជួយជួយអាចអីពីហ្នឹងអាទៅឯងរកកន្លែងសម្រួលទៅទៅនោះ អូយជក់ពោះខ្ញុំសតែស៊ីស្វាយផឹកមិញមក ពូឯងពូឯងធ្វើអីណ៎ អូយខ្ញុំអឺអឺហ្នឹងអា ចឹងបានស្អួយពូឯងហូបមិនគេស្អួយម៉េច ខ្ញុំស៊ីស្វាយងាកមិញហ្នឹងអាអើយខ្មោចហើយមកយូរនៅ អូខ្ញុំមកអង្គុយនឹងយូរឯតាហើយពូឯងមកជួអាចយកក្បាលមីក្រូមកទៀត អើយខ្ញុំមកយកក្បាលមីក្រូមកឯណាច្រឡំហើយ មើលដូចខ្ញុំអត់ស្គាល់ពូខ្ញុំច្រៀងឡើងរាប់សិបដងហើយខ្ញុំអត់ស្គាល់មិនពូ អូយមកសោះសាអបពោះ ហើយពូឯងទៅណាទៅណីផង ខ្ញុំខ្ញុំខ្ញុំជូតពូខ្ញុំមកចកាហ្នឹងណាអូយអត់ដឹងអីខ្មាត់ដង អាចតវល់យកអត់តាមបានលងផងទៅបាត់ ពូពូពូ ជុំអាក្មួយឯងមកពីណាតែហេតុហប់ម៉េះលីអូដូចអត់លើកដូចអត់អីសោះ អូយខ្ញុំទៅជួអាចមិញឃើញខ្មោច នេះខ្មោចឯណាក្មួយនៅនឹងមានខ្មោចដែរពូដូចមិនដែរឃើញ ម៉ែពូខ្ញុំជួបមិញណាអើយខ្មោចតើយ នេះគឺតែមានមកខ្មោចឯណាចេញក្រាថ្ងៃត្រង់ហ្នឹងអើហើយអីអីអីមកយូរ មកមិញ តាមមកចាំមកទីទៅអើយ ពូក្មួយវារត់លឿនเลยមិនចឹងវ៉ៃអើយតវល់យកនៅនៅលងឯងរត់បាត់ជើងសព្រាត ចៃរត់ទៅណាវ៉ៃលឿនលឿនម៉េះហេពូវាយមកនៅទៅហ្នឹងហើយវាយអត់ទៅផ្ទះអី អូពូ8ផ្លូវហ្នឹង ហើយវាយរត់ទៅដប់អីណាមទៅវាយ បតោពូណាក្មួយតាំងពីពូដូចក្មួយឯងតាំងពីនងមកពូ8ផ្លូវឥឡូវផ្លេចបតោនៅកន្លែងខ្មោចសុំសួរខ្មោចលើបតោពូទៅបាត់ហើយដឹងអស់តែក្មួយឯងទៅណាទៅណារត់ឡើងលហលហត អូខ្ញុំទៅខ្មោចលងដែរហ្នឹងពូ ហាអាក្មួយឯងខ្មោចលងដែរ បាត់ពូចឹងខ្ញុំរលីវាយទៅសិនហើយ អាចស្មានជួខ្មោចតែអញទេ អេលេត្រជាក់នេះកាន់តែលាបកាន់តែសសំខាន់លាបទៅឡើងត្រជាក់អឺក្លិនលេនេះក្លាំងក្រអូបសំខាន់សិតលេគេរិពងមន់ចឹងហើយចំណោះច្រើនទៀតណា អីម៉ែថ្ងៃថ្ងៃជិតធ្វើខ្លួន អើបើធ្វើខ្លួនមិនឲ្យឯងស្រឡាញ់ណា ខ្ញុំក៏ពុកចេះឡាន់មកឯងដែរខុសបាដែរចិត្តហង ហឹមអាហេងចុងទៅពាក់ពីរអ្នកពូក្មួយអត់ចាំចការទេអីស្មាននឹងមកទៀតបាត់ហើយឯងទៅចាំចការស្មាននឹងមកហើយ អូចាំចការណាទេឯងគាត់ផ្សំមិញទៅខ្មោចលងចង់ងាប់ ចេះនិយាយមកពាក់នេះដល់មានខ្មោចណាលងឯង ហេមិញអត់ខ្មោចលងម៉េចលងខ្ញុំពីណាពូនឹងរត់ចែកជើងគ្នាហើយ ហើយចឹងចការហ្នឹងប្រងមកចោះអត់ទៅចាំទៀតទេ អេឲ្យខ្ញុំទៅចាំមិនឯងចាំខ្លួនឯងទៅអាណាឈ្នះមួយមកជប់រត់ដល់បាត់ជើងសព្រាតនេះយ៉ាងគួរឯងមិនរត់ចោលពូទេ ហីញ៉ាំបានរត់ចាប់វាយណាខ្ញុំរត់មកយកទឹកផឹកតាបើវាយទៅអត់មានដាក់ទឹកផឹកអង មែនឯងខ្លាចខ្មោចណាស់ មកខ្ញុំខ្លាចខ្មោចអីណាហើយវាយមកតែទៅវិញទៅអីទៅ ពូមានខ្លាចខ្មោចអីណាពូរត់មកតាមឯងដែរឃើញពូឃើញគួរឯងរត់មករត់មកតាមដែរទៅ ហើយចការឡើងហ្នឹងប្រងមកចោះបើឯងអត់ទៅមើលផងពវល់ហ្នឹងគោគេចងស៊ីអស់ហើយបើឯងអត់ទៅមើលផង ហេឯងទៅចាំខ្លួនឯងទៅមិនទៅទេខ្លាចខ្មោចលង ហេជិះទៅចឹងម៉ែទៅចាំពីអ្នកអត់តង់ហែងទៅទុកឲ្យខ្ញុំឲ្យពូនៅដីផ្ទះម្ដង យីងអត់ទៅទេខ្ញុំខ្លាចផលងដែរឲ្យម៉ែទៅឯងទៅ ហីម៉ែក៏អត់ទៅដែរខ្លាចខ្មោចលងដែរ អញ្ចឹងស្កាលឹកហ្នឹងបើទៅចាំម៉ែទុកចោល ហេអាទុកចោលមិនចការលឹកដាំអស់រាប់លានហត់ណាកំបានមកចការមកចការ អញ្ចឹងជេពូព្រោះយើងអត់តន់ទៅចាំម៉ែរកគ្រូចាប់ខ្មោចហ្នឹងមក អាបើទៅរកគូខ្មោចរយណាមានតែគូពកនៅឯបង អើឯងទៅរកមើលរកគាត់នេះផ្ទះ ហេឲ្យខ្ញុំទៅតមានតែនឹបហេអត់មានលុយផងណា អើណែឯងយកលុយ100000ទៅធ្វើជួយតាមផ្លូវ100000 រាប់លុយឯងហ្នឹងហើយលុយប៉ុណ្ណឹង ចាយមិនឯង 100000ឯងតម្រើសបានណា សម្រាប់បងប្អូនដែលមានបញ្ហាស្បែកខ្មៅខ្មៅវិធម្មជាតិខ្មៅរសារកម្ដៅថ្ងៃឥឡូវអប់អារម្មណ៍ឲ្យបងប្អូនអរគ្នាខ្ញុំសូមណែនាំជាមួយនឹងលេខត្រជាក់ Body Lotion ដោះស្រាយគ្រប់បញ្ហាស្បែកខ្មៅជំរុះកោសិកាចាស់ចាស់ផ្ដល់វីតាមីនដល់ស្បែកប្រើត្រឹមរយៈពេលខ្លីនឹងទទួលបានផលស្បែកសពិតៗ។